ទូរទស្សន៍ជាតិជាទីគោរពមេដឹកនាំកម្ពុជាកូរ៉េខាងជើងលោកគីមចុងអ៊ុនបានចុះត្រួតពិនិត្យនិងបញ្ជាដោយផ្ទាល់ក្នុងសមយុទ្ធយោធាមួយដោយមិនបានពាក់ម៉ាស់ដែលនេះគឺជាការបង្ហាញខ្លួនជាសាធារណៈដ៏កម្រមួយខណៈទីក្រុងព្យុងយ៉ាងកំពុងបង្កើនកិច្ចខិតខំប្រឹងប្រែងក្នុងការទប់ស្កាត់ការរីករាលដាលនៃវីរុស COVID-19 នៅក្នុងប្រទេសរបស់ខ្លួនមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនបានចុះត្រួតពិនិត្យនិងបញ្ជាដោយផ្ទាល់សមយុទ្ធយោធាមួយដោយមិនបានពាក់ម៉ាស់នេះហើយគឺជាការបង្ហាញខ្លួនជាសាធារណៈដ៏កម្រខណៈទីក្រុងព្យុងយ៉ាងកំពុងបង្កើនកិច្ចខិតខំប្រឹងប្រែងទប់ស្កាត់ការរីករាលដាលមេរោគនៅក្នុងប្រទេសដ៏ឯកោមួយនេះនេះបើតាម KCNA ដកស្រង់ការផ្សាយចេញពីទីភ្នាក់ងារព័ត៌មាន Reuters នៅព្រឹកថ្ងៃសៅរ៍ទី29ខែកុម្ភៈឆ្នាំ2020បើតាមសារព័ត៌មានកូរ៉េខាងជើង KCNA សមយុទ្ធយោធាខាងលើគឺត្រូវបានធ្វើឡើងដោយផ្ដោតសំខាន់លើវិធីសាស្ត្រចល័តនិងបង្កើនសមត្ថភាពវាប្រហារលើសត្រូវហើយសមយុទ្ធនេះបានធ្វើឲ្យលោកគីមពេញចិត្តជាខ្លាំងប៉ុន្តែលំហាត់សឹកនេះកើតមានឡើងនៅចំពេលដែលទីក្រុងព្យុងយ៉ាងកំពុងរឹតបន្តឹងវិធានការនានាដើម្បីទប់ស្កាត់ការរីករាលដាល COVID-19 ក្នុងនោះរួមមានដូចជាការបង្កើតការត្រួតពិនិត្យតាមតំបន់ព្រំដែនអាកាសយានដ្ឋាននិងកំពង់ផែនៅទូទាំងប្រទេសសារព័ត៌មាន KCNA បន្ថែមទៀតថាលោកគីមក៏បានកោះប្រជុំក្រុមមន្ត្រីរបស់លោកផងដែរសម្ដៅណែនាំពីការប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 ជាមួយការប្រមានពីផលវិបាកធ្ងន់ធ្ងរក្នុងករណីដែលពួកគេបរាជ័យទប់ស្កាត់ជំងឺឆ្លងមួយនេះក៏បញ្ជាក់ថាកូរ៉េខាងជើងមកទល់នឹងពេលនេះមិនទាន់ទទួលស្គាល់ករណីឆ្លងជំងឺ COVID-19 ណាមួយនោះទេបើទោះជាសារព័ត៌មានកូរ៉េខាងត្បូងខ្លះរាយការណ៍ថាជំងឺនេះបានឆ្លងចូលកូរ៉េខាងត្បូងរួចទៅហើយនិងសម្រាប់ប្រជាជនកូរ៉េខាងជើងជាច្រើនអ្នកក៏លោកគីមចុងអ៊ុនបានបង្ហាញខ្លួនជាសាធារណៈលើកចុងក្រោយបំផុតកាលពីថ្ងៃទី16ខែកុម្ភៈពោលគឺ22ថ្ងៃក្រោយចូលរួមប្រារព្ធខួបកំណើតរបស់ឪពុកគឺលោកគីមចុងអ៊ីល